អាចជម្រាបសួរទៀតហើយមកឃ្លីបមួយទៀតនេះធ្វើទួយម៉ូតូកូនទៀមកពីជប៉ុនណាមិនដាល់ធ្វើឃ្លីបឲ្យមើលវាមិនមែនថាអឺអស់ចាអីបណ្ណាទេតែគ្រាន់តែយើងថាចង់ចេះតែធ្វើឃ្លីបលេងលេងទៅណាបាទមានប្រយោជន៍ឬគ្មានប្រយោជន៍អាហ្នឹងត្រៃតាបងប្អូនទេពួកឥឡូវម៉ូតូពួកអាមសិនមិនសិនអាគេហៅមិនសិនសាំងលាយប្រេងលាយអញ្ចឹងវាកម្រមានហើយតែវាងាយនឹងជាងឬហើយនឹងរៀបវិញងាយណាស់វាអត់មានច្បាប់ទេបងប្អូនអត់មានទេអាហ្នឹងរៀបងាយបំផុតណាវាជាមិនមើលតអាចារ្យនេះដើមឲ្យប្រេងលាយស្ងួតទៅមានអីពួកអាកវ៉ាត់អីបាក់បែកទៅកិនគ្នាតិចតីអស់លេងកិនគ្នាតិចតីណាហើយបានទៅយកទៅឡងសមីមកសាថ្មីមិញឡងសមីម៉ូតូនេះគេប្រើច្រើនតែពួកអាម៉ូតូចំនួនមកពីជប៉ុនណានៅស្រុកនេះគេប្រើច្រើនណាស់ហើយខ្ញុំធ្វើតែញយដែរធ្វើមួយកណោតែគាត់មិនបានធ្វើឃ្លីបលេងអញ្ចឹងនេះកូនទាកូនទាមកពីជប៉ុនបោះជប៉ុនសុតមកឆ្លត់ធ្វើតែអីម៉ូតូពួកអាវ៉ែវអីម៉ូតូពួកអាសាំងសុតអីហ្នឹងយើងធ្វើទូទៅតែនេះក៏មានធ្វើច្រើនណាស់ពួកអាមសិនវានិយាយទៅដូចពួកអាមសិនសិននេះហ្នឹងអាមសិនកាត់ស្មៅបានសិនកាត់ស្មៅបើអាស្ពាយអាហ្នឹងដូចគ្នាវាប្រើសាំងលាយហើយតែកាលណាបើអត់មានសាំងលាយសាំងអាប្រេងលាយហ្នឹងអស់ហ្នឹងដឹងក្តៅខ្លាំងស្តង់ជាប់កិនគ្នាតិចតិចបាទហើយចាំមើលរៀបហើយរៀបងាយងាយណាស់តែមួយផ្លែតបាទនេះបងនេះហើយបងវាមានដែរនៅស្រុកនេះគេជាយាមទៅរត់ទិញមកផ្លាស់ដូរអានេះមានច្រើនណាស់នៅភូមិហ្នឹងគេប្រើរាប់រយគ្រឿងតើដូចថាស្រីគេប្រើជីកតាមផ្ទះហើយក្មេងជីកអីទៅរៀនក្មេងតូចតូចអីជីកទៅរៀនអីអញ្ចឹងណាអើយអើយតោះណាទៅ
បានទេមិនមានថាតាំងហ៎មិនមានกองกำลังจับพอดีเลยแม่งจะได้คงหายทำไงวะมันใส่ไม่ตรงล็อกแล้วบีบบีเลยหรือว่าผมโดนตอกออกวะมีเป็นไรนิดหน่อยกลมเปล่าไหนอยู่ไหนอยู่นู่นเสียบก่อนแล้วคอยมาล็อกที่รูบนเนี่ยThank you.
អោះអូโอเคครับ